ក្រសួងទេសចរលើកលែងការពីន័យអន្តរការជាប្រាក់ចំពោះអាញាប័នមគ្គទេសទេសចរនិងអ្នកបោកប្រៃភិសាប្រមត្តទូរទស្សនិកជនក្រសួងទេសចរបានប្រកាសលើកលែងការពីន័យអន្តរការជាប្រាក់ ចំពោះការរកសុពលភាពអញ្ញបានមេកាទេទេសាជោនិងអ្នកបបប្រាយភាសាបន្តរដ្ឋដោះថ្ងៃទី31ខែមីនាឆ្នាំ2024ដើម្បីលើកទឹកចិត្តដល់មេកាទេទេសាជោនិងអ្នកបបប្រាយភាសាបន្តទាំងអ ó សម្តៅចូលរួមស្ដារនិងលើកស្ទួយវិស័យទេសចរណ៍កម្ពុជាឡើងវិញបន្ទាប់ពីមាន។ផ្អែកតាមសេចក្តីប្រកាសរបស់ក្រសួងទេសចរណ៍ចុះថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2023បានកោះបញ្ជាក់ថាការប្រកាសលើកលែងការពីនៃអន្តរការជាប្រាក់ ចំពោះការហោះសុពលភាពអញ្ញាប័នមេកកទេទេសាជោក្រុមគម្រិតនឹងការហោះសុពលភាពបានអនុញ្ញាតអ្នកបកប្រែភាសាបន្តធ្វើឡើងស្របតាមលទ្ធផលនៃវេទិការដ្ឋាភិបាលផ្នែកឯកជនលើកទី19ដើម្បីជាយន្តការលើកទឹកចិត្តដល់លោកលុកស្រីជាមេកកទេទេសាជោនិងអ្នកបកប្រែភាសាបន្តទាំងអស់សំដៅចូលរួមស្ដារនិងលើកស្ទួយវិស័យទេសចរកម្ពុជាពីវិបត្តិជំងឺកូវីដ -19 ក្រសួងមន្ត្រីទទួលបានសង្កត់ធ្ងន់ថាមេកាទេទេសាជោនិងអ្នកបកប្រែភាសាបន្តដែលមានអញ្ញាប័នទេសាជោនិងបានអនុញ្ញាតហួសសពលភាពត្រូវរួសរាន់មកដាក់ពាក្យស្នើសុំបន្តអញ្ញាប័នទេសាជោឬបានអនុញ្ញាតនៅតាមមន្ទីរទេសាជោរាជធានីខេត្តចំណុចនៃងជាទីគ្រប់និងជាទីមិត្តិយក្រសួងសង្គមនិងជិះជាក់ថាមេកាទេទេសាជោនិងអ្នកបកប្រែភាសាបន្តទាំងអស់ជ្រៀមនិងអនុវត្តតាមសេចក្តីជូនដំណឹងនេះប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់